ខ្ញុំឃើញនៅកម្ពុជាពេលគេធ្វើអានេះធ្វើអានោះដូចជាជីកបន្លែហ្នឹងអឺគេមានម៉ាស៊ីនច្រើនណាម៉ាស៊ីនធំធំសិតគ្រប់ធឺទុកមកធ្វើប៉ុន្តែដល់ពេលទាហានធ្វើលេណដ្ឋានធ្វើតាំងសេអត់ឃើញម៉ាស៊ីនស្អីបងប្អូនអោយទាហានធ្វើធ្វើខ្លួនឯងធ្វើបងដៃជីកបងដៃហើយជីវិតជីវិតទាហាននៅនៅកម្ពុជាមានថោកដែរហើយរដ្ឋគេធ្វើអញ្ចឹងมันมันខ្មាស់ក៏ថៃទេអីហ្នឹងបងប្អូនឃើញគាត់ថាថៃទេគេចង់ធ្វើស្អីឃើញទាហានគេទេបើម៉ាស៊ីនសัตว์ធ្វើលឿនខ្វែហើយហើយគេធ្វើធ្វើស្អីបានហ្នឹងហើយខ្មែរយើងយល់តាកម្លាំងទាហានធ្វើកម្លាំងដៃងាប់ហើយมันខ្មាស់ថៃទេ។